Okay, សួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online ទីដែរហើយដែរខ្ញុំមានកម្មវិធីថ្មីហើយពិសេសសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចូលចិត្តជី pass up អូខេហ្នឹងហើយអញ្ចឹងគឺថ្ងៃនេះគឺល្អមែនទែនសម្រាប់ការណែនាំកម្មវិធីមួយហ្នឹងអូខេកម្មវិធីមួយហ្នឹងសម្រាប់អ្នកដែលបើក pass up ក៏ទទួលបានលុយអ្នកដែលណែនាំហើយអ្នកដែលជី pass up ហ្នឹងក៏បានលុយដែរអូខេហ្នឹងហើយគឺយើងបានទទួលបាន10000រៀលពីកម្មវិធីមួយហ្នឹងអូខេតើឥឡូវយើងចង់នឹងបងប្អូនគ្នាចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយហ្នឹងបងប្អូនគ្នាអូខេនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចូលមកកាន់Play Store ពុកម៉ែបងប្អូនបងប្អូនអាច search ឈ្មោះឈ្មោះហ្នឹងទៅសម្រាប់ពុកម៉ែបងប្អូនបងប្អូនដែលគាត់ចង់ download កម្មវិធីមួយហ្នឹងអូខេហ្នឹងហើយគឺមួយទៀតគឺសម្រាប់ពុកម៉ែបងប្អូនជឿចុច download នៅក្នុង Play Store អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំចុចទៅគឺនាំពុកម៉ែបងប្អូនបងប្អូនមកកាន់ Play Store តែម្ដងអូខេអញ្ចឹងកម្មវិធីមួយហ្នឹងដោយសារតែខ្ញុំអត់បានដំឡើងដែរអញ្ចឹងពុកម៉ែបងប្អូនបងប្អូនតោះឥឡូវយើងធ្វើការដំឡើងបងប្អូនទៅអូខេឥឡូវចាំតិចទៅពុកម៉ែបងប្អូនបងប្អូនអូខេឥឡូវពេញហើយហ្នឹងហើយអញ្ចឹងងាយស្រួលទេជាមួយនឹងកម្មវិធីហ្នឹងគឺសម្រាប់ពុកម៉ែបងប្អូនបងប្អូនដែលគាត់រត់ pass up ហ្នឹងគាត់អាច down យកកម្មវិធីមួយហ្នឹងល្អមែនទែនសម្រាប់គាត់ដើររកភ្ញៀវអញ្ចឹងណាភ្ញៀវគូគេអាចតាក់ទងទៅតាមកម្មវិធីហ្នឹងដែរសម្រាប់ហៅគាត់ដើម្បីឲ្យដប់គេទៅកន្លែងណាមួយអញ្ចឹងអូខេតើឥឡូវយើងចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងអូខេនៅពេលឡើយនេះគឺពុកម៉ែបងប្អូនអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់ពុកម៉ែបងប្អូនអ្នកនាងមកហើយចុចសញ្ញាព្រុញនៅខាងក្រោមនោះមកអូខេគឺកន្លែងនេះគឺគេឲ្យយើងបំពេញគឺយើងដាក់ឈ្មោះរបស់យើងមកអូខេឡើយខ្ញុំសូមដាក់ឈ្មោះរបស់ខ្ញុំតិចโอเคហើយនេះរូបផ្ទាល់ខ្លួនយើងចង់ដាក់គឺយើងចុចលេខសញ្ញាបូកហ្នឹងទៅអូខេរីកស្លាកលេខអញ្ចឹងណាអូខេឥឡូវយើងសុំចុចលេខសញ្ញានេះភេទយានយន្តយើងរើសទៅវាយើងចូលចិត្តមួយណាក៏បានដែរកង់3ឥណ្ឌាឬក៏ឡានតូចម៉ូតូឌុបឬក៏ឡានទំនើបឬក៏អាកង់3ខ្មែរអូខេឥឡូវយើងអាចរើសឡើងកង់3ឥណ្ឌាក៏បានដែរឬក៏អានេះឡើងនេះគេឲ្យរើសពណ៌ហ្នឹងហើយយើងចុចឡើងនេះទៅយើងចង់បានពណ៌អីអូខេតែខ្ញុំចូលចិត្តពណ៌ឆើតឆើតអូខេពណ៌លឿងក៏បានពណ៌នេះក៏បានដែរឥឡូវសូមយកពណ៌លឿងចុះហ្នឹងហើយហើយស្លាកលេខ1 MT យឹងទៅស្លាកលេខ23 24ចូលដាក់ទៅអូខេហ្នឹងហើយគឺយើងមានតែប៉ុណ្ណឹងហើយយើងចុចខាងក្រោមអសងដាក់រូបរបស់យើងហើយគឺយើងចុចខាងក្រោមហ្នឹងទៅគឺវាលោតដល់ទម្រងមួយហ្នឹងហើយលោតដល់ទម្រងមួយហ្នឹងគឺពុកម៉ែបងប្អូនអ្នកគ្នាគេឲ្យយើងរើសទីកន្លែងអញ្ចឹងណាអូខេអញ្ចឹងពីនេះគឺជារូបរបស់ខ្ញុំអានេះពិន្ទុអញ្ចឹងគឺខ្ញុំដំបងគឺអត់តាន់មានលុយអីមកកាក់មួយសែនទេអូខេឥឡូវខ្ញុំសុំទៅមើលឡាយនេះគឺជានេះអូខេនេះគឺជាលេខកូដរបស់ខ្ញុំពុកម៉ែបងប្អូនអ្នកនាងនេះជាលេខកូដរបស់ខ្ញុំនិយាយទៅខ្ញុំនឹងដាក់លេខកូដនេះនៅខាងក្រោមវីដេអូរបស់ខ្ញុំអញ្ចឹងពុកម៉ែបងប្អូនអ្នកនាងកុំភ្លេចចូលចុចចូលនៅខាងក្រោមវីដេអូរបស់ខ្ញុំ
ចូលតាម link របស់ខ្ញុំទៅគឺនាំពុកម៉ែបងប្អូនអ្នកនាងទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនឹងហើយអូខេហ្នឹងហើយហើយអញ្ចឹងខ្ញុំអត់បានដាក់លេខកូដអឺបងប្អូនណាមួយទេអញ្ចឹងអឺមួយទៀតអ្នកដែល comment នៅខាងក្រោមវីដេអូខ្ញុំមុនគេខ្ញុំនឹងដាក់លេខកូដគាត់តែម្ដងហើយគាត់សូមគាត់ទម្លាក់លេខកូដមកខ្ញុំនឹងដាក់លេខកូដគាត់សម្រាប់ដៃគាត់បានចូលមើលវីដេអូខ្ញុំមុនគេអូខេហ្នឹងហើយហើយនៅកន្លែងនេះគឺមានច្រើនពុកម៉ែបងប្អូនអ្នកនាងនេះគឺកន្លែងកបបលុយបបលុយរបស់យើងអត់តន់មានទេអ្នកនរអ្នកនាងហ្នឹងហើយចឹងអានេះកន្លែងកម្មវិធីរង្វាន់ក៏អត់តន់មានដែរព្រោះគេអត់តន់នេះទេចឹងយើងអាចធ្វើការមើលដែរយើងមើលតិចទៅតែគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំជាមួយនឹងកម្មវិធីដែលហ្នឹងហើយសម្រាប់ការណែនាំកម្មវិធី Pass Up មួយហ្នឹងអូខេដែលសម្រាប់ហៅភ្ញៀវឬក៏សម្រាប់ដែលយើងជិះទៅកន្លែងណាមួយយើងអាចទៅលាក់ location ឲ្យគេទៅគេនឹងមកទទួលយើងហើយអូខេហើយនៅពេលយើងណែនាំមិត្តភ័ក្តិក៏យើងទទួលបានលុយនៅពេលដែលយើងជិះPass Up ហ្នឹងក៏យើងទទួលបានលុយដែរហើយដែលអ្នកដែលអ្នកមួយអ្វីដែលល្អមួយទៀតគឺអ្នកដែល Pass Up ហ្នឹងដែលគាត់ឌុបយើងហ្នឹងគាត់ក៏ទទួលបានលុយពីយើងមកវិញដែរអូខេចឹងត្រូវបានលុយទាំងអស់គ្នាហើយជាមួយការបានលុយគឺទទួលបាន10,000រៀលសម្រាប់ជាមួយកម្មវិធីមួយហ្នឹងអូខេប្រញាប់ឡើងប្រញាប់ចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងតើមានឱកាសល្អសម្រាប់ការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំពុកម៉ែបងប្អូនបងប្អូនគ្នាហ្នឹងហើយបើសិនជាឆ្ងាយណាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងជួយប្រាប់ពុកម៉ែបងប្អូនបងប្អូនគ្នាអូខេហ្នឹងហើយហើយមួយទៀតបើសិនជាវីដេអូមួយនឹងមានកំហុសខុសឆ្គងកន្លែងណាសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនបងប្អូនអ្នកនាងអូខេជួបគ្នានៅវីដេអូថ្មី